បាទសួស្តីបងប្អូនបងបងប្អូនណាដែលគាត់អត់ទាន់ចេះកំណត់ຂະຫນាតប្រវែងនៅលើកម្មវិធី Microsoft Word ណាចាប់ពី2013មកបងប្អូននេះបាទដោយឧទាហរណ៍ដូចចាស់ស្ដែងដូច Word នេះអញ្ចឹងណាគេក្នុងនេះគិតជា inch ទាំងអស់នេះអញ្ចឹងវិធីដូរវាទៅជាសង់ទីម៉ែត្រយើងចូលទៅក្នុង file នេះមកហើយយកពាក្យថា option ហើយយើងយកពាក្យថា advanced នេះមកបាទ advanced ហ្នឹងមកហើយយើង scroll នេះងាកមកស្ដាំ scroll វាចុះមកក្រោមមកឲ្យដល់កន្លែង measurement កន្លែងវាស់ខ្នាតប្រវែងវាហ្នឹង display ហើយនេះ display ក្នុង display option ហ្នឹងវាដាក់ថា show measurement in unit of កន្លែងហ្នឹងគឺយើងកន្លែងហ្នឹងដាក់ inch ឃើញអត់នេះអញ្ចឹងយើងយកវាបាទយកសង់ទីម៉ែត្រវិញបាទនេះ centimeter សង់ទីម៉ែត្រហើយបាទតែប៉ុណ្ណឹងហើយយើងចុច OK មក OK មកបាទ OK មកយើងមកមើលខ្នាតឃើញនេះវាលោតមកនេះវាដាក់ថា0 cm សង់ទីម៉ែត្រវិញណាឃើញទេបាទអញ្ចឹងមានតែប៉ុណ្ណឹងព្រោះខ្នាតក៏វាសំខាន់ដែរបើកាលណាយើងអត់កំណត់ខ្នាតមកសង់ទីម៉ែត្រយើងបាក់មើលទំហំអីយើងអត់អានឹងខ្នាតអឺរ៉ុបណាបាទអញ្ចឹងកុំភ្លេចជួយ like share បងប្អូនមានតែប៉ុណ្ណឹង។